ចា៎ជំរាបសួរបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះយើងមកស្វែងយល់ត្រោះត្រោះអំពីម្នាស់សម្បត្តិចា៎អ្វីដែលបងប្អូនបានឃើញនេះភាសាជប៉ុនគេហៅថា ஹோ យ៉ាក់ ஹோ យ៉ាក់ហ្នឹងគឺម្នាស់សម្បត្តិហ្នឹងឯងដែលសម្បូរមែនទែនណាលក់នៅទីផ្សារចាប់ពីខែ5ដល់ខែ8ចា៎រដូវក្តៅគឺគេញ៉ាំហូយ៉ាហ្នឹងគឺមានរសជាតិឆ្ងាញ់មែនទែនបងប្អូនចាផ្អែមឆ្ងាញ់ចាជាប្រភិតគេញ៉ាំឆៅ ជាដោយសារតែគេបរិភោគស្ាច់ខាងក្នុងវាចាគេបរិភោគឆៅមនុស្សสมមត់នឹងណាហើយវាត្រូវជាមួយនឹងอาหารដូចជាយើងខ្លែមយើងញ៉ាំជាមួយនឹងស្រាเภสัជ្ជៈអីអញ្ចឹងចាត្រូវមែនតើប្រុសๆនៅជប៉ុនគេនិយមញ៉ាំណា អីមនុស្សភាគច្រើននៅជប៉ុនក៏គេមិនសូវចេះញ៉ាំដោយសារតែមនុស្សសមុទ្រនឹងវាមានក្លិនដូចងាវចាជាទូទៅប្រភេទពួកងាវអីហ្នឹងគឺជនជាតិជប៉ុនអត់សូវចូលចិត្តក្លិនវាទេអឺអ្វីបាទជនជាតិជប៉ុនគាត់ទទួលទានអាហារឆៅចាប៉ុន្តែពួកត្រីពួកអីគឺមិនសូវជាមានក្លិនស្អាបខ្លាំងដូចងាវចាសម្រាប់ជនជាតិខ្មែរយើងគឺចូលចិត្តងាវចាសាច់នេះគឺសម្ដៀងសាច់ងាវមែនតើនៅខាងក្នុងវា ចាររូបរាងរបស់វាគឺរាងដូចជាផ្លែសកានេះឬក៏ផ្លែម្នាស់នឹងឯងវាសាមានពោកពោកចាប្រភេទមានច្រើនមែនតேនៅក្នុងពិភពលោកយើងប្រភេទហូយ៉ាចាហូយ៉ានឹងជាសាជប៉ុនខ្មែរហៅថាម្នាស់សមុទ្រគឺមានប្រហែលជា2000ប្រភេទឯនោះក៏ប៉ុន្តែនៅស្រុកជប៉ុននឹងគឺមានប្រហែល100ប្រភេទចាប្រភេទមួយនេះឯងដែលគេអាចបរិភោគបានណាចាសម្បុលពណ៌រាងក្រហមបន្តិចហ្នឹងបែកស្វាយបន្តិចណាចា តែមនុស្សសមុទ្រនេះគឺมันមិនស្ថិតនៅក្នុងអម្បោក្រុំឬក៏ងាវឬក៏ខចងអ្វីទាំងអស់ហើយក៏มันស្ថិតនៅក្នុងអម្បោត្រីដែរបងប្អូនឃើញវាដូចជារោគចិត្តហើយបន្តែតាមពិតវាជាប្រភេទមួយចាប្រភេទសัตว์មានជីវិតមួយហើយគ្រាន់តែថាទรงត្រីខាងក្រៅវាគឺមានសំបកអញ្ចឹងឯង ចាតាមការមើលព័ត៌មានរបស់ជប៉ុននៃករស្រាវជ្រាវអំពីមនុស្សសមុទ្រហ្នឹងគឺវាស្ថិតនៅក្នុងអំពូប្រភេទសត្វដែងនឹងមនុស្សចាចិត្តដិតនឹងមនុស្សមែនតែនគឺមូលហេតុគេសង្ស័យទៅលើការបន្តពូជរបស់វាចាវាមានបាញ់ស្ពែបាញ់អីដូចមនុស្សដែរហើយវា ចាបង្កកំណើតនៅក្នុងទឹកហ្នឹងចាញ់ជាប្រភេទដូចអំប្រយងតូចមួយចាវាមានរូបរាងដូចជាកូនក្អុកអញ្ចឹងឯងចាជាមូលអញ្ចឹងហើយវាចាប់ផ្ដើមឡើងដោយបេះដូងចាមនុស្សយើងក៏ចាប់កំណើតដបងឡើយគឺមានបេះដូងអញ្ចឹងដែរអញ្ចឹងបានគេថាមនុស្សសមុទ្រនេះគឺអំបូវាចិត្តដិតនឹងមនុស្សមែនទេ តាមមនោសមុទ្រនេះអាហាររបស់វាគឺដោយសារតែវាធំធាត់នៅទឹកសមុទ្រជ្រៅពី10ម៉ែត្រទៅ20ម៉ែត្រអញ្ចឹងគឺវាស៊ីចំណីជាប្រភេទប្លង់តុងចាវាស៊ីចំណីដែលស្ថិតនៅបាតសមុទ្រនៅខាងក្រោមហ្នឹងចាជ្រៅមែនតើណាហើយវាដុសវាចាប់ផ្ទៃជាមួយនឹងផ្កាថ្មឲ្យផ្សេងផ្សេងអញ្ចឹងបងប្អូនឃើញជើងវាមានដូចរឹសរឹសអញ្ចឹងចាតាមពិតនៅខាងក្នុងវាគឺជាប្រភេទសัตว์មួយយ៉ាង សម្បករបស់វាមានលក្ខណៈស្វិតដែរបើយើងយកកំបិតកាត់កបានយើងយកកត្រៃកាត់ដោយស្วามីនឹងខ្ញុំធ្វើហ្នឹងគឺមានកាងយីស្រួលជាងវាអត់ល្អហ่าយើងបកបែបនេះមកហើយសម្បករបស់វាហ្នឹងគឺយើងស្ទាបទៅស្តៀងនឹងផ្លែបើណាចាសម្បកផ្លែបើប៉ុន្តែវារៀងស្វិតជាងសម្បកផ្លែបើចាហើយសាច់វាមានពណ៌លឿងចឹងឯងចាលឿងស្តៀងនឹងងាវចា ហើយវាមានសរសៃសរសៃឆ្នូតឆ្នូតនៅលើផ្ទៃសាច់របស់វាសំដៀងងิวមែនតើអាកន្លែងលឿងលឿងរបស់ងิวហ្នឹងបងប្អូនហើយក្លិនវាក៏ហៀងមានជាតិស្អាបបន្តិចសំដៀងនឹងងิวនឹងឯងហើយគេអាចធ្វើអាហារភីកច្រើនគឺជាអាហារឆៅតែម្ដងតែមានវិធី2 3ដែលនឹងខ្ញុំនឹងបង្ហាញជូននៅវីដេអូក្រោយក្រោយតែថ្ងៃនេះនឹងខ្ញុំបង្ហាញជូនពីរបៀបកាត់ហើយនឹងការញ៉ាំឆៅចាតើយើងញ៉ាំឆៅរបៀបម៉េច ចាននៅពេលដែលបកវាបានហើយគឺមិនមែនតែបកទេចាគឺត្រូវវះគ្រឿងក្នុងវាសម្អាតចានេះខ្លះគាត់វះបដោយចាអឺនេះខ្លះគាត់វះទុកសម្រាប់ញ៉ាំសាชិមីចឹងទៅគាត់ពុះយកទាំងសពទៅតែម្ដងហើយគាត់សម្អាតទៅគ្រឿងក្នុងហើយគាត់ហាន់កង់កង់ដាក់ញ៉ាំនៅក្នុងសពវាតែម្ដងសពវាក៏គេយកមកធ្វើចានវិញដែរចានេះគឺជាគ្រឿងក្នុងរបស់វាមានដូចជាបេះដូងវាមានដូចជាថ្លើមពវិលវានឹងយើងគ្រាន់តែសម្អាតបែបហ្នឹងហើយបាញ់ទឹកលាងឲ្យស្អាត ជាការស្រេចអ្នកខ្លះគាត់អាចយកតលៀងទឹកអំបិលទៀតណាដើម្បីធ្វើអាម្ហូបគេហៅស៊ឺណូម៉ូណូចាគេញ៉ាំមួយទៅសក់ជាមួយទឹកខ្មេះជាមួយអីអញ្ចឹងទៅចាគេដាក់វ៉ាសាប៊ីដាក់អីអញ្ចឹងទៅតែអ្នកខ្លះគេចូលលក់តែទឹកស៊ីអ៊ីវញ៉ាំធម្មតាបងប្អូនហើយអ្នកខ្លះវិញគាត់ញ៉ាំជាមួយនឹងអំបិលគេគ្រាន់តែប្រឡាក់អំបិលរួយតិចតិចញ៉ាំតែម្ដងចាហើយកន្លែងដែលវះហ្នឹងគឺអ្នកខ្ញុំចង់ប្រាប់ពីដំបងឡើយ អឺការកាត់របស់វានឹងគឺគេកាត់ក្បាលរបស់វាចាក្បាលវាមានដូចសញ្ញាបូកនិងសញ្ញាដកអញ្ចឹងណាអញ្ចឹងក្បាលមួយណាដែលពយខ្ពស់ជាងគេគឺជាមាត់របស់វាដែលសូបយកទឹកអំបិលហើយទឹកហ្នឹងគឺគេអាចប្រើនៅក្នុងមុខម្ហូបស៊ុយណូម៉ូណូបានអញ្ចឹងទឹកហ្នឹងអឺគេអត់ចោលទេគេទុកទឹកហ្នឹងបន្តិចដើម្បីយកតលីជាមួយនឹងរសជាតិស្អាតរបស់វាវិញណា ចាហើយក្បាលមួយចំងៀងទៀតបងប្អូនឃើញខ្មៅៗហ្នឹងគឺជាអាចរបស់វាចាអឺវាចិញ្ចឹមដីចិញ្ចឹមអីមកតាមហ្នឹងវិញអញ្ចឹងយើងត្រូវកាត់មួយចំងៀងខាងខ្ពស់នឹងមុនក្បាលវាមានពីរសងខាងអញ្ចឹងពកឡើងមកចាហើយយើងចម្បាច់ទឹកហ្នឹងដោយសារតែយើងញ៉ាំតែសាច់ឆៅរបស់វាថ្ងៃនេះយើងអត់ធ្វើប្រភេទដាក់ទឹកខ្មេះហ្នឹងទេអញ្ចឹងយើងអត់ទុកទឹកហ្នឹងទាំងអស់ អ្នកខ្លះគឺគេទុកទឹកនឹងដើម្បីលាយវាឲ្យមានក្លិនចាដូចយើងញ៉ាំខ្មែរយើងញ៉ាំទឹកត្រីអីចឹងយើងត្រូវការទឹកដែលមានក្លិនឈួលឈួលអញ្ចឹងចាអ្នកខ្លះគេចូលចិត្តក្លិនទឹកនឹងមែនតேណាចាអញ្ចឹងសម្រាប់ការវះអ្នកខ្លះគាត់ច្របាច់ទឹកចេញបន្តិចមកដើម្បីងាយស្រួលកាត់វាចាឲ្យយើងលាងវានៅក្នុងឡាបូលាងចាននឹងដើម្បីកុំឲ្យវាខ្ទាតវាស្រួលផងចា អការីគឺមានតម្លៃធូរថ្លៃមែនតើបងប្អូនបើមកគ្រាប់អីប៉ះជា100យ៉េនចាឬក៏200យ៉េនចាតាមហាងមួយមួយពេលខ្លះក៏វាមានតម្លៃដល់ទៅ400យ៉េនដែរណាចាធ្វើបាល់ជុនជាជប៉ុនចូលចិតញ៉ាំអូសាជីមីដែលយើងហៅថាប្រភេទមហូបឆៅត្រីឆៅសាច់ឆៅមឹកឆៅអីហ្នឹងក៏បន្តែគាត់អត់និយមអឺទិញញុំមកធ្វើនៅផ្ទះទេចា អញ្ចឹងក៏នៅលក់នៅទីផ្សារក៏លក់អត់សូវដាច់ដែរចាព្រោះវាមានក្លិនឆ្អាបហើយភ្ញៀវចរនជប៉ុនអត់សូវចេះញ៉ាំដែរញ៉ាំតែមនុស្សប្រុសមួយចំនួនណែគាត់ចេះញ៉ាំស្រាឬក៏អ្នកណែគាត់ចេះញ៉ាំគ្រឿងដែលមានក្លិនអញ្ចឹងអញ្ចឹងអ្នកខ្លះគាត់ចេះញ៉ាំងิวឯងញ៉ាំបានហើយសម្រាប់សុខខ្មែរអ្នកចូលចិត្តញ៉ាំងิวគឺគាត់អាចញ៉ាំបានហ្មងនាងខ្ញុំតនីហើយរស់ជាតិវាឆ្ងាញ់សាច់វិទុនណាណាចាវាអត់ស្វិតទេចា វាផ្អែមឆ្ងាញ់កាលណាយើងលើកយកមកពីទឹកស្រស់ស្រស់ចាសម្រាប់ហូយ៉ានេះចាហូយ៉ានេះខ្ញុំហៅឈ្មោះជាភាសាជប៉ុនណាអឺមណ្ដងសមុទ្រនឹងគឺវាស្រស់អត់សូវមានក្លិនទេដោយសារតែវាលើកយកមកពីទឹកថ្មីថ្មីចាគឺវានៅរួចតែម្ដងអញ្ចឹងយកមកសាច់វាគឺមានពណ៌លឿងអញ្ចឹងឯង អ្នកសាមៀមនារាគាត់ចូលចិត្តក្លិនដូចឆ្អាបឆ្អាបរៀងដូចងាវងាវអញ្ចឹងអញ្ចឹងគេយកទឹកខាងក្នុងរបស់វាដែលច្បាច់ចេញមឹងហ្នឹងគេច្បាច់ដល់ទឹកដុំរបស់វាល្អហ្នឹងណាអត់មានកតិចអត់មានអីទេគឺយកទៅត្រាំសាច់នឹងវិញហើយគេយកទៅហាន់ញ៉ាំតែម្ដងណាគេដាក់ជាមួយទឹកខ្មេះឬក៏នារាគាត់ចូលចិត្តក្រូចឆ្មាក៏ល្អដែរញ៉ាំជាមួយក្រូចឆ្មាជូជូទៅអត់ស្អុយតលន់អត់ស្អុយឆ្អាបដូចថាវាជួយកាត់ឆ្អាបណា អ uh, ឺប្រភេទនេះគឺហូយ៉ានឹងគឺអត់មានបល្លែកអីទេយើងលាងវាស្អាតហើយគឺស្អាតហើយគ្រាន់តែប៉ដិបទឹកនឹងចេញមកដើម្បីងាយស្រួលយើងកាត់ហើយកុំឲ្យវាហូរច្រើនអញ្ចឹងណាហើយទឹកនៅលើខ្លួនវានឹងនៅតាមានអញ្ចឹងទើបយើងកាត់ហើយកដហើយពេលយើងកាត់ដាក់ចានអីពេលវាមិនហូរទឹកមកយើងអាចយកกระดาษ kitchen paper យកមកប៉ដិបប៉ដិបវាមកដើម្បីឲ្យមានសុភនភាពណាហើយគូសាននាងខ្ញុំគឺគបចំនួនខាងធ្វើហូយ៉ានឹង គាត់អាចញ៉ាំបានហើយគាត់ចូលចិត្តញ៉ាំដែរចាជួនកាលគាត់អាចញ៉ាំបាន3 4គ្រាប់ម្នាក់ឯងសម្រាប់អ្នកចូលចិត្តឬក៏មិនចូលចិត្តចាតែសម្រាប់គ្រូសាស្ត្រនាងខ្ញុំគឺគាត់អត់ភាសាស្រាឬក៏បិយាអីទេក៏ប៉ុន្តែគាត់អាចញ៉ាំប្រភេទគ្រឿងនឹងបានចាបើជប៉ុនគឺអ្នកណាគេញ៉ាំស្រាញ៉ាំអីគេខ្លែមអញ្ចឹងទៅនៅ restaurant ចានៅភោជនីយដ្ឋានមួយចំនួនគេមានលក់ហ្នឹងណាយើងកំងគេ ហើយថ្ងៃនេះយើងញ៉ាំជាមួយនឹងមញូកាក់ចាគឺជាផ្កាខ្ញៃចាដើមវាស្តាងខ្ញៃមែនតែវាអត់មានមើមខ្ញៃទេគឺវាចេញតែផ្កាមកបែបនេះមូលមូលរូបរាងវាខ្ជូតគួរឲ្យស្រឡាញ់ដោយតយុងជេអញ្ចឹងហើយក្លិនវាឈ្ងុយស្តាងនឹងខ្ញៃបន្តិចស្តាងនឹងគោលស្លឹកក្រៃបន្តិចចាញ៉ាំពោះគោទឹកប្រហុកអីឆ្ងាញ់ខ្លាំងមែនតើគេញ៉ាំសម្រាប់ជាមួយត្រីឆៅសាច់ឆៅនៅស្រុកជប៉ុនណាចាគ្រឿងសមុទ្រឆៅអីគេដាក់ប៉ាសាប៊ីមកឆ្ងាញ់តែម្ដង យើងក៏ដាក់ក្រូចឆ្មាដើម្បីច្បាច់នៅលើស្បែកនិយាយទៅរបស់ដែលមានក្លិនឆ្អាបបន្តិចចាយើងអាចច្បាច់ក្រូចឆ្មាបានដើម្បីកាត់បន្ថយក្លិនឆ្អាបរបស់វាតែពេលយើងលាងចេះហើយវាអត់មានក្លិនឆ្អាបអីទៀតទេចាយើងលាងស្អាតគឺស្អាតហើយវាអត់មានក្លិនទេអញ្ចឹងបានអ្នកខ្លះគាត់យកទៅត្រាំនឹងទឹកវាវិញដើម្បីឲ្យវាមានក្លិនវិញណា ចាស៎ខ្ញុំនិយាយប الص រោះស្រោះចេះគឺញ៉ាំទៅឈឺឆ្ងាញ់តែម្ដងចាបងប្អូនសាក់ pluk មើលបើសិនជាមានឱកាសឬក៏មានគេលក់នៅស្រុកខ្មែរចាមានឱកាសណាមួយបងប្អូន pluk មើលមានរស់ជាតិឆ្ងាញ់មែនតើហូយ៉ានេះណាចាឬក៏គេហៅថាមនោសមុទ្រហ្នឹងចាថ្ងៃនេះយើងជលក់ជាមួយនឹងទឹកស៊ីអ៊ីវហើយនឹង wasabi ពោបៃតងខ្មៃតងណាចានៅក្នុងចានតូចហ្នឹង ចាញ ch ៉ ch ាំផ្តបជាមួយនឹងម្ទេសខ្ចីចាពេញប៉ោះហើយយើងចំបាច់គ្រូចឆ្មាជាមួយនឹងមញោងកាចាប្រភេទដូចផ្កាខ្ញៃអញ្ចឹងហើយក្លិនឈ្ងុយឈ្ងយដូចស្លឹកក្រីអញ្ចឹងចាឈ្ងុយឆ្ងាញ់មែនតើហ្មងបងប្អូនចាថ្ងៃຫນ້າមួយសុំអញ្ជើញពិសាហូយ៉ាចាហើយសបកវានីឯងសបកវាគឺរឹងរបៀបដូចជាសបកផ្លែបឺចាប៉ុន្តែវាហៀងស្វិតជាងវាអត់ និយាយដាច់រែកដោយផ្លែបើអញ្ចឹងឯងតោះយើងយកកធ្យល់ឲ្យក្បត់ឲ្យកាត់វាចាព្រោះសបកនេះគឺការពារសាច់វានៅខាងក្នុងហើយខាងក្នុងវាគឺមានបេះដូងហើយរូបរាងហោយ៉ាងនោះគឺដូចបេះដូងមនុស្សអញ្ចឹងការលូតលាស់របស់វាគឺវាមានចាប់ដំបងមកគឺមានបេះដូងដែរដូចមនុស្សដែរចាវាជាតម្រងដោយកូនក្អុកអញ្ចឹងចាប៉ុន្តែជាក់ស្ដែងក្លិនវាឲ្យដូចញียวហើយវាមានរសជាតិឆ្ងាញ់មែនត ேன் ចា